អត់មានយកប្តីយកអីដែរការទេណាអត់ផងពលរិស័យទៅជួបភ្នៅនៅនោះហ៎ដល់រស់ស៊ីខាងនោះស៊ីខាងគេជួយសុំជួបទៅជួបភ្នៅស៊ីស្ទីណាមិញសុំឲ្យបានយករៀនអូយខ្ញុំអត់ឲ្យទេបងខ្ញុំខ្ញុំសុខចិត្តនៅជាប់ខ្លួនហើយទេវិញបាក់ឯបងខ្ញុំគេយកទៅដាក់មុនក្នុងឡានមុនតាមអត់ទេអត់ទុកចិត្តទេខ្លាចជិះឡានផ្សេងឯបងទៅផ្សេងអូយបាក់អូអឺនាំអញជិះឡានឬក៏នាំអញជិះផៃហោះនេះជិះឡានត្រង់ម៉ែទៅអេនេះពីលុកកប៉ាល់ហោះនេះទេបងអ្នកបើកឡានយើងនឹងតើអើយអមៃណាម៉ែអមៃចាំចែងោកងោកបកអញនឹងថៃមកលងញុំនឹងងួយដេកអើយថ្ងៃនេះអត់មានដេកទេចុះទៅដល់ឡានត្រង់ឥឡូវហើយចាំតែដេកលើឡានទៅវិញអានេះវិញមកចុះមកណាវេលីម៉ែម៉ែតើតើឲ្យឲ្យឲ្យលុយគេឲ្យលុយគេបាយឲ្យទេហៃអត់ឲ្យលុយគេម៉េចជីតាដាតាមអ៊ីវ៉ាគីងនឹងអត់មានអស់មរៀលទេអេឡើយម៉ែម៉េចទេអរគុណណាបងតាតាអត់អស់ហើយបាទអរចាំបានទទួលទេអរគុណច្រើនទូនអរគុណជាសុំមីចាបាទអត់ទេសម្បត្តិពីរទៅសិមៀបបាទហើយថាទិញពួយពីរផងពួយចាអត់អីទេអ្នកមីងដោយសាររកការទិញសម្បត្តិមួយនឹងទទួលបានពួយមួយអ្នកមីងអូអញ្ចឹងមិនមែនទិញទេពូមិញបានហ្នឹងមិនគាត់ទិញទេបងការជឿសម្បត្តិមួយនឹងទទួលបានពួយមួយអូសម្បត្តិបានអញ្ចឹងអញ្ចឹងខ្ញុំពីរអ្នកបានពួយពីរណាបាទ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 ខ្ញុំបាញ់លុយឲ្យមកបាញ់លុយគេគាត់បាទទុយនេះមកមកនេះវេលីហើយខ្ញុំទៅទុកទឹកទីបានណាអូទៅទុកទឹកទៀតហើយញឹកញឹកអូណាពីកន្លែងញ៉ាំក្រុងកន្លែងទីរួចចាំនេះគាត់ទៅជាក់ស្រួលហើយគាត់ស្អាតស្អាតទៀតឡើយណាពីមុនណាអូយអាកន្លែងរួចចាំនឹងដៅបែកញើអូយអង្គុយមិនសំសាប់ទេចាហើយតែណាដែរខ្ញុំតែជាមៀបមីអូតែជាមៀបដែរហ៎ម្នាក់ឯងចាម្នាក់ឯងអូអត់មានយកប្តីយកអីដែរតាមទេណាអត់ផងពលរិស័យទៅជួបភ្នៅនៅនោះហ៎ដល់រស់ស៊ីខាងនោះអូស៊ីខាងគេគាត់ទៅសុំជួបទៅជួបភ្នៅអ ó ពីយកខ្ញុំបកប្រែឲ្យគាត់មកពីសុខក្រៅហ្នឹងចឹងទៅខ្ញុំទៅបកប្រែឲ្យគាត់អូយចាហ្នឹងណាណែអូបងជើងទៅណាដែរអូខ្ញុំទៅសៀមរាបដែរណាអូប្រពន្ធនៅសៀមរាបហ៎បាទនៅសៀមរាបប៉ិនខ្ញុំមកប្រជុំនៅពេញទីបីថ្ងៃទៅវិញមិនចុះចិត្តជិះទៅយកចឹងឡានហ្នឹងគេស្រួលណាស់មានកន្លែងគេងឡើងញាក់ឡើងដល់សៀមរាបហ្មងខ្ញុំចុះចិត្តជិះខ្ញុំចង់ទៅដល់ស្គុតហ្នឹងចង់ឲ្យគេឈប់ចូលទីពីរបន្តិចអូយកហើយមានណាគេលក់មកអូយកហើយណាចុះចុះចុះបើទៅដល់កំពង់ធំចង់ទិញចង្រិតទិញអីបានឯងគេលក់ដែរយកហើយអូប៉ះហូបពីកំពង់ធំយើងតែដល់ស្ទូងនេះឲ្យគេឈប់ទិញជួយទិញត្រីងៀតឲ្យ1គីឡូ2គីឡូបានឯងអូគេមិនលក់ទេខ្ញុំសុំទោសខ្ញុំសុំចុចគេឆ្លើយពីពេកមេសេចពេកគេចេះតែមកដល់ក្លាសមិនបានរៀបសិនបងអូណាបាទគេចេះតែណាមិនសុំឲ្យបានចូលរៀនអូខ្ញុំអត់ឲ្យទេបងខ្ញុំខ្ញុំសុខចិត្តនៅជាប់ខ្លួនហើយទេវិញបាក់ឯងខ្ញុំគេយកទៅដាក់មុនក្នុងឡានមុនតាមកអត់ទេអត់ទុកចិត្តទេខ្លាចជិះឡានផ្សេងឯងទៅផ្សេងអូយបាទអត់ទេទេគេមានគេសម្គាល់លេខបានលេខខ្ញុំធំត្រូវម៉ែវាធូរបាទអត់ទេទៅទៅទៅណាឡានទៅមកមានកន្លែងទុកត្រឹមត្រូវអត់ហីមិនសួរអញ្ចឹងម៉ែគេដាក់តាមលម្អទៅហើយទៅជិះឡានហើយដាក់គូឡានទៅណាអឺនាំអញជិះឡានឬក៏នាំអញជិះផៃហោះជិះឡានត្រង់ម៉ែទៅអេនេះពីលុកកប៉ាល់ហោះនេះទេបងអ្នកបើកឡានយើងហ្នឹងតាអាអ្នកបើកឡាននេះបាទអូឆ្មងឆ្មងតែគេស្លៀកពាក់ឲ្យស្អាតស្អាតស្អាតអញ្ចឹងម៉ែអញ្ចឹងហើយអូភ្លេចឈឹងអូបាត់ដៃបាត់ជើងតិចសិនណែអូឯងក៏អញ្ចឹងដែរអង្គុយមួយថ្ងៃអត់មានឃើញបាត់ដៃបាត់ជើងទៅតែបាត់ដៃបាត់ជើងបាត់អីទេបងបងជើងអោះយោនមកបាត់ដៃបាត់ជើងមួយមិញឡើងឡានក្រុងពិបាកណាតែយើងជឿបាត់ដៃបាត់ជើងគេអត់ឈប់ឲ្យយើងទៅតែបាត់ដៃបាត់ជើងទៅខ្លួនឯងខ្ញុំមកទៅទេណែណែណែមកបងអូនទៅទៅទៅអ្នកមិញអូយអត់អីមិញណែអីមកទីអេក្សប្រេសហ្នឹងគឺមិញកតុកទឹកស្អាតហ្មងមកចាប់មិញចង់បាត់ជើងទៅក៏បានបាត់ជើងឈុំក៏បានហើយកតុកទឹកគេ
អនាម័យហ្មងអូនៅលើនេះមានបន្ទប់ទឹកហ៎នៅលើឡាននេះមានបន្ទប់ទឹកស្អាតហ្មងអត់ដឹងតែមិនជិះលើកទី1អញ្ចឹងស្រួលហ្មងចាពួកគេនេះទុនណានេះទុនជើងពុកទៅផ្ទះយើងទៀតខ្ញុំគិតថាចេះថាឡាននោះមើលទៅបែចៀតមិនចៀតចូលមកទៅលេងអង្គុយអីបានដាក់ជើងឲ្យឡើងអស់លីងនេះហ្នឹងហើយចឹងបានខ្ញុំជួយចិត្តជីកអានឹងហ្នឹងហ្នឹងហើយជីកដល់ណាក៏ជីកដែរអានេះទិញសំបុត្រត2 3ថ្ងៃទៀតទៅកូនដេកនៅលើហ្នឹងហ្មងជីកអត់ចូលមិនកើតចឹងហើយបើខ្ញុំម្នាក់ឯងខ្ញុំយកអាទូចហ្នឹងទៅពីអ្នកយកអាក្រេធំហ្នឹងទៅចាដល់ពេលគេប្អីពុនគេអីចឹងគេយកពីពីអាតាលីធំចឹងមកពេលខ្លះពុនខ្ញុំមកជាមួយដាក់ហ្នឹងបាទហ្នឹងហើយស្រួលមែននេះតែតែមានគូស្នេហ៍ថ្មីថ្មោងគេយកអាពីហ្នឹងតែហ្នឹងហើយពុនមិញកុំលើកពេកខ្ញុំត្រូវការសម្រាប់សម្រាប់បងប្អូនទាំងអស់គ្នាដែលមកឡើងឡាននៅក្រុមហ៊ុនដឹកអ្នករណា e-booking express នេះគឺថាជិះកង់បីតាដាបាទពីកន្លែងផ្សេងៗពីផ្ទះរបស់យើងមកក្រុមហ៊ុនបាទគឺអត់មានអស់លុយទេគឺ free តែម្ដងបាទពិសេសមែនទេនិយាយទៅមិនថាហៅកង់បីតាដាមកបែនឡានឬក៏ចុះពីឡានទៅផ្ទះវិញទេគឺអត់ទឹកថ្លៃមកព្រោះថាក្រុមហ៊ុនទាំងពីរគេបានសហការគ្នាហើយមួយទៀតគឺថាជិះសំបុត្រឡានជិះរើសយកភួយថ្មីបានទៀតបងប្អូនបាទចឹងបានតែភួយនេះគឺបងប្អូនតាមនេះត្រដាប់នៅលើឡានហើយបងប្អូនអាចមានសិទ្ធិយកទៅផ្ទះបានទៀតនេះពិសេសចឹងបាទហើយនៅកន្លែងមើលមកកាន់ទីតាំងរបស់បាទក្រុមហ៊ុនគឺថាអូយើងទៅមានផាសុកភាពបាទសិនតិចបាទមានសាឡុងមានយើងអង្គុយចាំយើងទៅអត់មានប្រមាណទេបាទនិយាយទៅគឺថាឯបានរបស់យើងមានគេលើកដាក់ក្នុងឡានឲ្យបាទហើយយើងគឺថាចាំត្រដាប់មកយើងឡើងឡានតែម្ដងហើយបងប្អូនមកមើលក្នុងឡានវិញអូយើងទៅបាក់ផាពុកវិញគឺថាទុនដូចពុកនៅផ្ទះយើងចឹងបងប្អូនទាំងគ្នាបាទហើយមានកន្លែងសម្រាប់ថាយើងឡើងទៅម្នាក់ឯងជីម្នាក់ឯងយើងគេងម្នាក់ឯងដាច់ហើយបើយើងទៅជាលក្ខណៈគូស្នេហ៍អញ្ចឹងណាបាទចង់លក្ខណៈស្វីតស្វីតអញ្ចឹងគឺថាគេមានកន្លែងសម្រាប់2នាក់គឺហុំទលីមែនតើឬមួយក៏យើងទៅជាមួយបងអូនជាមួយបងក្រុមគ្រួសាររបស់យើងគឺថាយើងអាចគេងនៅកន្លែងនោះ2នាក់បានបងប្អូនហើយមកក្នុងឡានការលេងភ្លើងហើយកន្លែងគេគឺហុំទលីបងប្អូនណាអត់ចៀតទេអញ្ចឹងងាយស្រួលមែនតើសំខាន់គឺមានបន្ទប់ទឹកនៅក្នុងឡានទៀតអត់មានប្រាក់ចុះបាទបាត់ដៃបាត់ជើងតាមផ្លូវទេអូមួយទៀតពេលប្រាប់បងប្អូនឥឡូវកំពុងតែមានប្រម៉ូសិនណាគឺបានន័យថាការប្រាប់ប្រម៉ូសិនកូនអាចបើនៅមានការបញ្ចុះតម្លៃ $2.5 ដុល្លារដូច្នេះសម្រាប់បងប្អូនទាំងគ្នាដែលគាត់ចង់ដឹងអំពីវិធីតម្លើង app ឬការកក់សំបុត្រអីបងប្អូនអាចតាមទៅតាម Telegram ក្រុមហ៊ុន086 500 500ឬក៏ទំនាក់ទំនងទៅកាន់បាទ page ផ្លូវការរបស់បាទ e-booking express